ទីយោអង្គរដែលអាចហូបបានផលិតដោយកូនខ្មែរឧបត្ថម្ភធំដោយ Biz Advisor គ្រប់គ្រងបញ្ជីចំណូលចំណាយគ្រប់គ្រងស្តុកទំនិញគ្រប់គ្រងការលក់បង្កើនចំណូលពង្រឹងស្តង់ដារអាជីវកម្មជាមួយនឹងបច្ចេកវិទ្យាទំនើបរបស់ Biz Advisor ទំនាក់ទំនងមកក្រុមការងារ Biz Advisor ឥឡូវនេះដើម្បីទទួលបានការពិគ្រោះយោបល់អំពីសុខភាពអាជីវកម្មរបស់លោកអ្នកសហគ្រាសធានី Manufacturing គឺជាសហគ្រាសខ្មែរដំបូងបំផុតដែលយកម្សៅអង្ករមកធ្វើជាទុយោនៅកម្ពុជាលោកស្រីទឹកសុខុងដែលជាអគ្គនាយកក្រុមហ៊ុនធានី Manufacturing បានបញ្ជាក់ថាទុយោដែលផលិតចេញពីអង្ករនេះគឺបានប្រើប្រាស់នូវវត្ថុធាតុដើមដូចជាអង្ករ 100% ដែលគ្មានសារធាតុគីមីដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចបរិភោគបានផងដែរលោកស្រីបានបន្តថាសម្បីតែការវិខ្ចប់ទុយោក៏លោកស្រីបានគិតគូរដល់បរិស្ថានដូចគ្នាពោលគឺបានប្រើប្រាស់ក្រដាសសម្រាប់វិខ្ចប់ជំនួសឲ្យថង់ផ្លាស្ទិកយ៉ាងណាមិញយើងសង្កេតឃើញថាទុយោដែលផលិតចេញពីអង្ករនេះគឺបានរួមចំណែកយ៉ាងច្រើននៅក្នុងការថែរក្សាបរិស្ថានកាត់បន្ថយថង់ផ្លាស្ទិកនិងបានរួមចំណែកនៅក្នុងការប្រើប្រាស់វត្ថុធាតុដើមនៅក្នុងស្រុកឲ្យអស់ពីលទ្ធភាពកាត់បន្ថយទំនិញនាំចូលដែលអាចជួយសម្រួលដល់សេដ្ឋកិច្ចនៅក្នុងប្រទេសឲ្យកាន់តែប្រសើរនេះគឺជាការអភិវឌ្ឍថ្មីឲ្យកាន់តែប្រសើរសម្រាប់កម្ពុជាដែលសហគ្រិនក្នុងស្រុកបានយកចិត្តទុកដាក់នៅក្នុងការជួយជំរុញសេដ្ឋកិច្ចទៅលើការកែច្នៃវត្ថុធាតុដើមដែលមានស្រាប់និងអាចមានសមត្ថភាពផលិតចេញនូវផលិតផលដែលមានគុណភាពគុណភាពទាំងក្នុងនិងក្រៅស្រុកយើងសង្ឃឹមយ៉ាងមុតមាំថាបងប្អូនខ្មែរនឹងនៅតែបន្តការគ្រប់គ្រងស្នាដៃខ្មែរដែលនេះជាកម្លាំងចិត្តអាចឲ្យសហគ្រាសតូចធំបន្តនឹងអភិវឌ្ឍបន្ថែមទៅលើផលិតផលរបស់ខ្លួនដើម្បីក្តោបទីផ្សារឈរទៅលើឆាកអន្តរជាតិប្រកួតប្រជែងនឹងប្រទេសជិតខាង